អនុញ្ញាតគោរពជំរាបសួរទៅដល់ប្រិយមិត្តនិទានស្រមោលទាំងអស់គ្នាថ្ងៃនេះក៏ដូចជាសពមួយដងដែរគឺ admin មានសាច់រឿងព្រឺព្រួចមួយរឿងទៀតហើយសម្រាប់ចែកជូនទៅដល់ប្រិយមិត្តនិទានស្រមោលទុកជាការស្ដាប់កំសាន្តនៅពេលរាត្រីនេះផងដែរហើយសាច់រឿងនេះគឺទទួលបានពីបងប្រុសម្នាក់ឈ្មោះថាសំអូនប្រិយមិត្តដែលធ្លាប់ជឿទៅលើរឿងអាបរឿងធ្មប់ឬក៏រឿងព្រាយអីដែរទេនៅក្នុងកំឡុងឆ្នាំ2000ហ្នឹងគឺមានលោកយាយម្នាក់គាត់ឈ្មោះយាយនួនដែលបើកវងកញ្ចក់បន្តិចយើងអត់ទាន់ចូលទៅដល់សាច់រឿងទេខ្ញុំសូមពិពណ៌នាពីប្រវត្តិយាយនួនបន្តិចជាមួយនឹងការរស់នៅរបស់គាត់ក៏ដូចជាបងប្អូនកូនចៅរបស់គាត់លោកយាយនួនគាត់ជាលោកយាយចាស់ជរាម្នាក់ដែលមិនសូវជាមានកម្លាំងកំហែងអីទេនៅពេលថ្ងៃហើយគាត់រស់នៅម្នាក់ឯងនៅក្នុងផ្ទះតូចមួយដែលនៅជុំវិញផ្ទះគាត់ហ្នឹងគឺសិតសឹងតែជាដើមឫស្សីហើយនិងដើមឈើស៊ុបទ្រុបដែលមិនសូវជាមានពន្លឺថ្ងៃចូលប្រហែលទេហើយគាត់មានចៅស្រីម្នាក់ដែលជាមនុស្សពេញវ័យដែរក្នុងកំឡុងឆ្នាំ2000ហ្នឹងគឺគាត់ពេញវ័យហើយគាត់ចេញមកធ្វើការនៅទីក្រុងមានន័យថាយូរគាត់ទៅលេងផ្ទះម្ដងអញ្ចឹងបានន័យថាលោកយាយនួនហ្នឹងគាត់នៅម្នាក់ឯងទេដល់តែមានបុណ្យទានអីទើបចៅគាត់ត្រឡប់មកជុំគ្នាមួយគាត់អីចឹងទៅហើយលោកយាយនួនគឺគាត់ការរស់នៅរបស់គាត់ចម្លែកខុសពីគេបន្តិចគឺគាត់ចេញដើរទៅពេលដែលមេឃមិនមានពន្លឺថ្ងៃអាចនិយាយបានថាគាត់ចេញពីព្រឹកឬក៏នៅពេលដែលថ្ងៃលិចបានគាត់ចេញហើយការរស់នៅរបស់គាត់ហ្នឹងគឺគាត់អត់មាននៅពេលដែលគាត់ឈឺហ្នឹងគឺគាត់អត់មានប្រើជាថ្នាំពេទ្យឬក៏ទៅមន្ទីរពេទ្យអីទេហើយការចូលវត្តចូលវារបស់គាត់ហ្នឹងក៏មិនមានទៅដែរនៅពេលដែលគាត់ឈឺម្ដងគឺគាត់ចូលចិត្តយកស្បែកសត្វឬក៏អង្ករយើងយកមកបុកធ្វើជាម្សៅហើយលាបលើខ្លួនគាត់អញ្ចឹងទៅមិនដឹងថាគាត់ព្យាបាលរបៀបម៉េចទេអានេះឥឡូវយើងចូលទៅដល់ក្នុងផ្ទះគាត់វិញនៅក្នុងផ្ទះគាត់ហ្នឹងគឺនៅពេលដែលយើងបើកចូលទៅដល់គឺធំក្លិនខុសពីផ្ទះគេផ្សេងណាគឺធំក្លិនឆ្អាបបើសិនជាធម្មតាផ្ទះគាត់អញ្ចឹងស្លឹកប្រក់ស្លឹកឲ្យតូចនៅក្នុងព្រៃអញ្ចឹងហើយនិយាយពីសំអូនហើយនឹងមានមិត្តភក្តិម្នាក់ឈ្មោះថាភិរុនហ្នឹងគឺគាត់ជាក្មួយលោកយាយនួននឹងឯងប៉ុន្តែមិនមែនជាក្មួយបង្កើតទេគឺសាច់យ៉ាងឆ្ងាយដែរគាត់នឹងត្រូវជាមិត្តភក្តិរបស់សំអូននឹងឯងនៅពេលដែលគាត់ចេញពីសាលាហើយអត់ដឹងទៅណាអញ្ចឹងគាត់តែងតែបបួលគ្នាភិរុននិងសំអូននឹងតែងតែទៅរត់លេងនៅម្ដុំផ្ទះលោកយាយនួននឹងឯងហើយលោកយាយនួននឹងគាត់អត់មានន័យថាគាត់ចូលចិត្តក្មេងដែរគាត់ចូលចិត្តធម្មតាក្មួយគាត់មកលេងហើយនឹងនាំមិត្តភ័ក្តិអីមកអញ្ចឹងគាត់ចូលចិត្តមានរបស់ដូចថាបាយម្ហូបឬក៏មានផ្លែឈើអីគាត់តែងតែហុចគាត់តែងតែហាវក្មេងៗហ្នឹងឡើងទៅលើផ្ទះគាត់ហើយយើងនិយាយពីផ្ទះគាត់វិញគាត់មិនមានជារូបព្រះពុទ្ធឬក៏ជាកន្លែងដែលដុតធូបឬក៏មានន័យថាទីសក្ការៈអីទេគឺគាត់មានគ្រូរបស់គាត់ហ្នឹងគឺគេធ្វើរាងដូចជាក្បាលមនុស្សអញ្ចឹងមានន័យថាដូចបាល់មូលមួយអញ្ចឹងមកហើយខាងក្រោមហ្នឹងគឺជាកណាត់រំយោលដូចពោះវៀនមនុស្សអញ្ចឹងហើយគាត់ចងនៅលើធ្នឹមផ្ទះគាត់ហ្នឹងនៅពេលដែលយើងបើកទ្វារចូលទៅយើងធំក្លិនឆ្អាបហើយយើងមើលទៅឃើញ
ទីសក្ការៈគោរពបូជារបស់គាត់ហ្នឹងគឺគ្រូរបស់គាត់ហ្នឹងគឺដូចជាក្បាលមនុស្សព្យួរនៅជាងអញ្ចឹងព្យួរនៅធ្នឹមហ្នឹងអញ្ចឹងហើយធម្មតាសំអូនមួយភេរុនហ្នឹងគាត់អាសាចេញចូលដោយសារគាត់អាសាហៅទៅលេងអីចឹងណាមានអីចេះហុចធម្មតាក្មេងនៅពេលដែលមានរបស់ញ៉ាំអីគាត់អាសាទៅហើយសភាពផ្ទះគាត់នឹងស្ងាត់ចងំហើយមេឃហ្នឹងក៏មានអាលឹមស្រិចស្រិចដែរអាលឹមស្រិចស្រិចចឹងទៅនៅពេលដែលហៅអត់លឺហ្នឹងក្មេងៗដែលណាត់គ្នាថាទៅលេងផ្ទះគាត់ហ្នឹងក៏មិនទាន់ឃើញមកមានភិរុនឬហើយនឹងមានក្មេងផ្សេងទៀតហ្នឹងអត់បានឃើញមកទេអញ្ចឹងថ្ងៃហ្នឹងសំអូនគាត់ទៅដល់មុនតែម្នាក់ឯងទេនៅពេលដែលទៅដល់មុនម្នាក់ឯងហ្នឹងក៏ស្រែកហៅទៅក៏មិនបានលឺឆ្លើយគាត់ក៏គិតថាខ្លាចលោយាយនួនហ្នឹងឈឺឬក៏គាត់ជាប់រវល់ធ្វើអីមួយដែលមិនអាចឆ្លើយបានណាសំអូនក៏រុញទ្វារចូលទៅនៅពេលដែលរុញទ្វារចូលទៅធម្មតាក្មេងមុននឹងគាត់ចូលគាត់អើតមើលសិនហើយនៅពេលដែលអើតមើលទៅឃើញលោកយាយហ្នឹងគាត់អង្គុយបែរខ្នងមកទ្វារហ្នឹងនៅពេលដែលគាត់ចាប់ផ្ដើមចូលទៅគាត់ហៅទៀតអត់ឆ្លើយទៀតគឺគាត់អង្គុយបែរខ្នងសំអូនក៏ដើរចូលទៅធម្មតាក្មេងគ្នាអត់ដឹងអីគាត់ក៏ដើរចូលទៅឲ្យផ្ទះដែលធ្លាប់តាមកលេងរាល់ដងអីចឹងណានៅពេលដែលសំអូនដើរចូលទៅស្រាប់តែធំក្លិនឆ្អាបខ្លាំងជាងសពមួយដងទៀតឆ្អាបដូចគេទើបតែធ្វើគោធ្វើកបីហើយឆ្អាបខ្លាំងហើយងាកទៅខាងក្បែរលោកយាយនួនហ្នឹងឃើញមានសិតតែឈាមដល់ពេលសំអូនគាត់ចូលទៅដល់គាត់ហៅលោកយាយស្រាប់តែគាត់ងាកផាំងមកសំអូនភ្នែកចង់ប៉ុនពងមាន់លៀនមកទាំងពីរហើយមាត់គាត់នោះខំកង្កែបជាប់នឹងមាត់ហើយសុទ្ធតែឈាមពេញមាត់នៅពេលដែលឃើញចឹងទៅសំអូនក៏ស្ទុះងើបរត់ស្រែកចឹងទៅគាត់ភ័យខ្លាំងពេកក៏រត់ឡើងឈឺទៅដល់ផ្ទះវិញឈឺហើយម្ដាយរបស់សំអូនហ្នឹងក៏គាត់បានប្រាប់ដែរថាថ្ងៃមុខថ្ងៃក្រោយបើគ្មានមនុស្សគ្មានអីទេកុំទៅម្នាក់ឯងព្រោះថាលោកយាយនួនគឺគាត់មិនមែនជាមនុស្សធម្មតាទេឪពុកម្ដាយរបស់គាត់គឺជាអាបហើយប្រហែលថ្ងៃក្រោយទៀតស្រាប់តែមានភ្លៀងធំមែនទែនដែលពូមុនដែលគាត់ចំណាំតាដើររកត្រីរងកែបរកក្តាមអីនៅពេលយប់ហ្នឹងស្រាប់តែថ្ងៃហ្នឹងភ្លៀងខ្លាំងដែរសំតាត្រីហើយនឹងកែបអីវាឡើងច្រើនគាត់ខំដើរឆ្លោះនៅខេត្តគេហៅថាឆ្លោះត្រីណាគាត់ដើររកអត់បានគាត់ចម្លែកថាចំហើយចុះថ្ងៃហ្នឹងវាកើតអីបានកែបត្រីអីអត់ដឹងថាទៅណាអស់រកអត់បានស្រាប់តែគាត់ដើរឆ្ងោកគាត់ក៏កលេចខាងឆ្វេងដៃទៅក៏ឃើញមានភ្លើងមួយភ្លើងក្រហមដូចជាគៀងម៉ាំងសុងចឹង
ប្រិមិត្តទាំងអស់គ្នាប្រហែលជាអ្នកខ្លះស្គាល់ជាគៀងហ្នឹងអ្នកខ្លះអត់ស្គាល់ជាគៀងហ្នឹងគឺជាគៀងដែលគេធ្វើពីកែវដាក់ប្រេងហើយគេមានបច្ឆេះវានៅក្នុងហ្នឹងនៅក្នុងកែវហ្នឹងគេកាត់ដបយើងមកកណាត់ទៅហើយគេដាក់ប្រេងហើយគេដាក់បច្ឆេះវានៅក្នុងហ្នឹងហើយយួរទៅវាអត់វាត្រូវខ្យល់ត្រូវអីក៏អត់អីដែរមើលទៅគឺសភាពដូចអញ្ចឹងប៉ុន្តែនៅពេលដែលគាត់ស្រែកហៅថាអូរកបានអត់អីចឹងណាធម្មតាគិតថាអ្នកភូមិមួយគ្នាឯងព្រោះដើរនៅម្លុកហ្នឹងចឹងណាមិនដែលមានអ្នកក្រៅណាមកទេគាត់គិតអាចនឹងបងប្អូនកូនក្មួយគាត់អីដែរចឹងទៅស្រែកសួរហើយស្រែកសួរទៀតអត់ឆ្លើយមេឃចាប់ផ្ដើមអាលឹមក្រាស់ទៅពីល្ងាចភ្លៀងខ្លាំងប៉ុន្តែនៅពេលដែលរាំងភ្លៀងទៅក៏មិនទាន់ដាច់ទេនៅអាលឹមក្របរៀងធំដែរអញ្ចឹងណាមកមើលទៅរៀងច្រឡំគ្នាមិនដឹងថា7អ្នកឆ្លោះដូចគ្នាឬក៏ភ្លើងអីផ្សេងក៏គាត់ដើរទៅមើលឃើញទាបពេកធម្មតាអ្នកដើររកត្រីគាត់កម្ពស់យ៉ាងតិចក៏1ម៉ែត្រកន្លះអីដែរកម្ពស់ពីដីគាត់ពាក់លើក្បាល7ហ្នឹងប៉ុន្តែមើលទៅដូចរៀងហោះទាបដូចរៀងហោះទាបឃើញភ្លើងហ្នឹងដូចរៀងទាបអញ្ចឹងក៏គិតថាភ្លើងនេះក៏ទាបមែនបើគិតពីមនុស្សប្រហែលដូចមនុស្សអង្គុយបើសិនជាពាក់7លើក្បាលដូចជាមនុស្សអង្គុយអញ្ចឹងគាត់ក៏ដើរទៅគាត់ដើរផងស្រែកផងសួរអត់មានឮឆ្លើយគាត់គិតថាប្រហែលជាអត់ឮដឹងឮមេឃភ្លៀងមេឃអីស្ដាប់គ្នាមិនសូវបានទេគាត់ដើរទៅមើលគាត់ដើរទៅជិតដល់ខ្ទង់ប្រហែលជាសល់5ម៉ែត្រទៀតស្រាប់តែភ្លើងនឹងហោះចេញវឹងលឿនធ្លាវគាត់នៅចាប់ផ្ដើមព្រឺសបកខ្ញាហើយគាត់មើលទៅឃើញភ្លើងនឹងមិនមែនភ្លើងទទេហោះទេបងប្អូនប្រិមិត្តទាំងអស់គ្នាគឺភ្លើងនឹងគឺមានក្បាលមនុស្សនឹងឯងគឺអាបនឹងឯងហោះវឹងទៅគាត់មើលអត់តាន់ថាមុខមិនទេដោយសារហោះលឿនហើយហោះបែរមុខទៅខាងនោះវិញហោះចេញពីគាត់ពេលអញ្ចឹងគាត់មើលអត់តាន់ហើយនៅកន្លែងដែលគាត់ហោះចេញហ្នឹងគឺមានកែបមានអីហ្នឹងដាច់ខ្លះដាច់ដៃដាច់ជើងហើយវាមិនតាន់ទៅពីអស់ខ្ជាក់នៅនឹងហោះចេញទៅគាត់ក៏ដើរតាមភ្លើងនឹងហោះទៅទៅដល់ភូមិផ្ទះយានួនហ្នឹងក៏បាត់ភ្លើងនឹងឈឹងដល់ពេលហើយគាត់ក៏សន្មត់ថាអូតាមពិតអាបហ្នឹងគឺយានួនទេអាហ្នឹងក៏ចប់រឿងទៅហើយតមកទៀតបន្ទាប់ពីសំអូនឈឺយើងតពីសំអូនមកពេលឲ្យគាត់ឃើញហើយគាត់រត់មកហ្នឹងណាព្រលឹមឡើងគាត់មកសួរគាត់ថាអីមិនមែនព្រលឹមឡើងទេព្រលឹមឡើងដែលឃើញពូមុនឃើញហោះហ្នឹងមានន័យថាហោះហ្នឹងពេលយប់ព្រលឹមឡើងគាត់មកសួរសំអូនវិញមានន័យថាយាយនួនហ្នឹងម្លងពេលសំអូនឃើញហ្នឹងម្លងពីថ្ងៃឯងគាត់មកសួរថាអេបាត់ក្មេងអស់លីងអត់មានឃើញណាគេទៅលេងតែគាត់សោះស្ងាត់អើយស្ងាត់ចឹងណាសំអូនគាត់ទៅឃើញយាយនួនមកគាត់បាត់មាត់បាត់កហើយម្ដាយរបស់សំអូនហ្នឹងក៏គាត់ប្រាប់ថាមួយថ្ងៃនេះវាឈឺយាយអើយអត់បានទៅទេហើយខ្ញុំអត់ឲ្យវាចេញទៅណាទេនៅជួយការងារផ្ទះអីចឹងទៅដល់ខែយើងស្ទូងខែអីចឹងណាខែភ្លៀងខែអីចឹងទៅឲ្យនៅមើលផ្ទះមើលសបែងអីចឹងទៅហើយគាត់ក៏អត់បានចាប់អារម្មណ៍ថាសួរនាំអីច្រើនដែរគាត់ក៏ចេញទៅវិញមួយរយៈក្រោយទៀតក៏មានអ៊ំម្នាក់ដែលគាត់ឈ្មោះអ៊ំតឿននៅចិត្តគ្នាដែរហ្នឹងក៏គាត់បាននិយាយថាយប់មួយនោះគាត់
từ tia bong ôn quạt đôi chia từ chui stung chui đọ ấy nằng đọ stung ấy nằng bận té chỉ thò mà đá quạt nơi kênh quạt nơi sầm ran nơi tia bong ôn quạt nằng bận tay dục nắng mình đang nhận mấy quạt mẹ rồng than nơi tia quạt nắng ở sơ sưu cho nó toàn miền tu sạp ở toàn miền ấy vậy mình nơi sọc sài nắng cầm rò miền nè miền tu sạp á cho nó năm tông pi pon hay tật nó vì phliêng rồi ngày tới vì chôn lịch phư sài á chẳng tới quạt tới chui stung chui đọ bong ôn quạt nó có tới si chnu kia nó có xong kia mà tem mặt thằng ngày thà ai đừng ngược bị lấm từ với nhau chẳng thôi để xa quạt bà rồng bị cô có bấy quạt đây chẳng là con nơi teo khai mình mưa ấy chẳng nè hay quạt scat bị phun nâng máu mà đào té nó hiện dục chờ đại hay quạt nó quạt ở vừa đầm nào máu nó mình miền pal miền ấy thế để sao quạt đào máu đây mình quạt đào bị phun để quạt từ si chnu stung để bong ôn quạt nó cứ quạt đào máu quạt đào màu chứa nè vì mà đào té nó tung màu buồn màu đọc ấy dục á thôi mà đá nơi chôn bót ta màu pram là nghĩa mong của mùi nó cứ châu mùng ở hay mong buồn là nghĩa mong pram ấy nó chạp đàm hộp bài hộp tật hới cứ châu mùng này để xa trân ngược bị bớt từ phứ sài trong cài chẳng từ ông tướng có một đò nó dục trời đại hay thôi mà đá mệt khai vào xá vì lẹ liền là hốt à lâm all ở đây nhỉ hay còn đào màu nó có vua sẽ bài trường mù trường khao lớn hơi mọt còn nó tập bia slam lù chọc cái hơi chọc năm hay nó slam lù nó bị nia màu nó bị để có thơ đầm na màu đỏ tè như nụn mà đỏ tè như nụn nó có khơi phơi nè nè phơi nó nở khăng thọ bông tè như nụn này chật cùng thằng nào mùi cốt kết thả trong bị nát phơi chật kiêng rồi có phơi pal ấy nè nè khơi phơi plong nè nè chứ cầm nứt bỏ quạt nó có trong đào từ ao nè để miền phơi nó có chun có từ tiền tích bùa lưng ngực khăng bị mệt phơi hoàng mệt cô phong bị chẳng còn bạ mơ phơi đá còn ô phơi np để môn còn chụp phơi nó còn là đuôi mà đo này khao còn nó sẽ tập học để xa đào tới là ân hay mệt là ngực khăng bị np là nghĩa khơi phơi nó có sờ bài chật nó có đa từ bầm non còn nó tha chẳng ở chui chun từ tiệp phong bộ người nghịch bích của bạn mờ phơi ấy chẳng na anh đang cầm đặt bạc quạt cật hạ chồng vì nãy giờ pol mà tục nè rồi có cái chồng mờ tray mờ ấyทั้งngười tục nửa lửa phơi nó mới họ đào từ su nom kê mới ở cái chun từ tịch mới mấy bạn mờ phơi bình có đào từ chật đó có sài xua mình là cái nơi nâng ớt nâng ạ ở lưới trả lối còn cơ thể chồng thế nên mình không may nào vì dụ mà chào nâng được có việc lịch ấy chẳng ấy khởi việc băng cột thân nào phải mất ngọc này băng cột thân nào tới mưa ở sâu chỗ ba đấy có đặt chất đa từ đợt bây có đa từ đó admin khơi mà được thế cứ ạp nâng anh ạp được dây nôn còn nghiệm màu thay mong còn tái
គាត់មានចកោមគាត់មានចកោមមានភ្នែកប៉ុនពងមាន់ងាកមកស្លាក់គាត់នេះគាត់តែងាកឃើញគាត់ស្លាប់គាត់ស្រែកបាសហើយគាត់ស្លាប់នៅលើភ្លឺស្រែហ្នឹងហើយគាត់មិនបានដឹងថាជាយាយនួនឬក៏អ្នកណាទេព្រោះភ្នែកធំហើយមាត់មានចកោមនៅពេលដែលគាត់អញ្ចឹងគាត់ស្រែកវាសទៅគាត់ស្លាប់លើភ្លឺស្រែហ្នឹងដល់ពេលព្រឹកឡើងបានមានអ្នកឃើញអញ្ចឹងទៅក៏គ្រាគាត់ទៅផ្ទះទៅហើយបើកាលពីឃើញពូមុនវិញគឺគាត់ខ្លាចដោយសារពូមុនគាត់ជាមនុស្សប្រុសហើយគាត់មានសាងនៅដៃទៀតសាងហ្នឹងគឺមិនដឹងថាប្រិមិត្តស្គាល់អត់ទេគឺមានដែកស្រួច5 6គេធ្វើដូចជាចក្រមអីមួយហើយដងអាស័យសម្រាប់ចាក់ត្រីចាក់កែបអីហ្នឹងណាតើណាគាត់ឃើញអាហ្នឹងមាននៅក្នុងដៃទៅហើយជាមនុស្សប្រុសទៀតគាត់ខ្លាចដែរគាត់ក៏ហោះចេញប៉ុន្តែនៅពេលដែលឃើញអ៊ំទឿនវិញគឺគាត់អត់ខ្លាចទេគឺគាត់ស្លាក់គាត់ងើបពីគាត់កំពុងតែស៊ីអីចឹងគាត់ងើបមកឃើញនិយាយហើយអ៊ំទឿននេះគាត់នៅឃើញស្លាប់នៅលើភ្លឺស្រែហ្នឹងទៅហើយក្រោយមកទៀតក៏ឃើញមានភ្លើងមានអីហោះចូលចេញចូលទៅខាងផ្ទះគាត់ហ្នឹងដែរបើនិយាយពីយាយនួនវិញនៅពេលថ្ងៃគាត់ជាមនុស្សម្នាធម្មតាមិនមានកម្លាំងកំហែងអីទេដើរសឹងតែខ្យល់បក់អាលុំប៉ុន្តែបើជួបគាត់នៅពេលយប់គឺគាត់ខ្លាំងណាស់គាត់ដើរក៏លឿនដែរហើយសូមបញ្ជាក់ប្រិយមិត្តតិចអំបោអាបគឺមានច្រើនអ្នកខ្លះគាត់កើតចេញពីការបែកកម្មដ្ឋានគាត់រៀនស្នេហ៍រៀនអាគមអីចឹងទៅក៏ខុសដំណមខុសអីចឹងទៅក៏បែកមកទៅជាអញ្ចឹងទៅជាអាបទៅជាធ្មប់អីចឹងទៅហើយលោកយាយនួនបើតាមចាស់គាត់និយាយគាត់ថាគាត់ដំណពីម្ដាយគាត់ដោយសារម្ដាយគាត់ហ្នឹងក៏អញ្ចឹងដែរហើយការឃើញរបស់គាត់ហ្នឹងមិនមែនមានតែពូមុនមិនមែនមានតែអ៊ំទឿនគឺមានអ្នកឃើញច្រើនទៀតប៉ុន្តែมันអាចនិយាយអស់ទេកុំឲ្យពេលវេលាកាន់តែវែងទៅគាត់ថាលើកមកសង្ខេបនៅមានម្នាក់ទៀតដែលគាត់ឃើញប៉ុន្តែមិនមែនជាទម្រង់អាបដែលគាត់ដកកទៅទេមានន័យថាគាត់ដើរជួបលោកយាយនួនផ្ទាល់តែម្ដងដើរជួបគ្នាហ្មងណាហើយដូចខ្ញុំបានជម្រាបខាងលើអញ្ចឹងគឺលោកយាយនួននៅពេលជួបគាត់ពេលថ្ងៃគឺគាត់ជាមនុស្សចាស់ជរាដើរញ័រសឹងថាខ្យល់បក់អាលុំណាប៉ុន្តែជួបពេលយប់គឺគាត់ខ្លាំងបានថាខ្លាំងហ្នឹងគឺមានអ្នកមីងម្នាក់ប៉ុន្តែមិនអាចបញ្ចេញឈ្មោះគាត់ទេដោយសារឥឡូវនេះគាត់នៅមានជីវិតនៅឡើយហើយគាត់កំពុងតែឈឺដែរអញ្ចឹងយើងសូមអត់បញ្ចេញឈ្មោះគាត់ថ្ងៃមួយហ្នឹងគឺគាត់ងើបទៅស្ទូងស្រូវដោយរាល់ដងគឺគាត់ងើបម៉ោង3ព្រឹកម៉ោង3ទៀបភ្លឺគឺគាត់តែងតែងើបហើយទូលបាយមួយឆ្នាំងម្ហូបគេដាក់រៀបចំនៅក្នុងល្អីមួយហើយគាត់ទូលទៅមុនកូនគាត់តែងតែធ្វើដំណើរមុនគេដើម្បីទៅស្ទូងឲ្យបានពីព្រឹក
ភ្លឺស្រាងហ្នឹងណាប៉ុន្តែថ្ងៃហ្នឹងអត់ដឹងមិនគាត់គេងអត់លក់គាត់សម្រានអត់លក់គាត់សម្រានអត់លក់ហើយមេឃវាលឹមផងអីផងចឹងទៅហើយគាត់គិតពីការស្ទង់របស់គាត់ហ្នឹងមិនដឹងថាថ្ងៃណាហើយអីចឹងក៏គាត់ចេះតែគិតគូទៅក៏ងើបឡើងម៉ោង 12ម៉ោង 12ហ្នឹងគឺគាត់ងើបធ្វើម្ហូបធ្វើអីដើម្បីត្រៀមយកទៅស្ទូងនឹងឯងស្រាប់តែឮសំឡេងជ្រូកស្រែកជ្រូកហ្នឹងរៀងត្រឹសដែររៀងធំដែរប៉ុន្តែឮស្រែកមកញែកចឹងក៏បាត់ទៅវិញនៅពេលដែលបាត់ទៅវិញហ្នឹងគាត់ក៏ឆ្ងល់ថាហើយជ្រូកមកស្រែកអីស្មើហ្នឹងវាដេកអត់ពួនអីគាត់ក៏ដើរទៅមើលនៅពេលដែលគាត់ដើរទៅមើលហ្នឹងមិនដឹងថាដើរចេញទៅផ្លូវណាគាត់ដំបូងគាត់ដើរទៅខាងជើងផ្ទះគាត់ស្រាប់តាកលេចទៅខាងឆ្វេងដៃក៏ឃើញស្មោលស្ទង់ដូចមនុស្សបន្តិចដូចបាវស្រូវដាក់ផ្អែកនឹងដើមឈើបន្តិចនៅពេលដែលគាត់សម្លឹងយូរទៅតែដូចមនុស្សគាត់ក៏ដើរទៅមើលនៅពេលដែលគាត់ដើរទៅដល់កន្លែងដែលជ្រូកដែលស្មោលខ្មៅស្ទង់នឹងទៅគាត់អាចសន្មត់ថាយាយនួននឹងឯងដែលអត់លោកយាយនួនហ្នឹងក៏អត់មានសក់ទេគាត់ក្បាលតងោលហើយមកភូមិហ្នឹងមានតែគាត់ទេដែលអត់មានសក់ដល់ពេលងាកទៅឃើញគាត់កំពុងតែចាប់ហែកជ្រូកហ្នឹងហែកជ្រូកហ្នឹងប្រហែលជាបំណងបាយកពវៀនហ្នឹងយ៉ាងម៉េចគាត់ក៏ស្រែកថាធ្វើអីហ្នឹងនិយាយនឹងងើបស្ទុះចេញហ្មងស្ទុះចេញរត់ប្រុចមើលអត់តាន់ណាដូចកដលពងលួចសាច់ចឹងដល់ពេលដែលឆ្មាតាន់គឺវារត់ប្រុចចឹងដូចចឹងគឺថាជ្រូកនឹងរៀងត្រឹសដែរគឺគាត់ចាប់ហែកអញ្ចឹងមានន័យថាកម្លាំងគាត់ខ្លាំងគាត់ចាប់ជ្រូកបានហើយគាត់ហែកទៀតហែកឡើងអស់ឃើញពវៀនណាចឹងទៅព្រឹកឡើងក៏មានការខ្សឹបខ្សៀវតគ្នាអត់មានអ្នកណាហ៊ានទៅសួរនាំគាត់ទេព្រោះគេដឹងថាគាត់ដំណពូជពីណាមកចឹងទៅគាត់អត់មានអ្នកហ៊ានសួរនាំទេនៅពេលដែលយូរទៅគាត់ក៏រៀងកាចទៅអត់សូវមានអ្នកហ៊ានសួរហ៊ាននាំគាត់គេគាត់តែឃើញគាត់ចឹងគេចាប់ដើមដើរកិច្ចព្រោះដោយសារអ្នកឃើញក៏ច្រើនដែរហើយគាត់ចាប់ដើមកាចទៅពីមុនគាត់ខ្លាចគេដឹងថាគាត់ជាអាបជាអីចឹងណាប៉ុន្តែយូរទៅគាត់ក៏ចាប់ដើមកាចគាត់លែងខ្លាចលែងអីនៅជួបមនុស្សអីគាត់សន្លក់គាត់សន្លឹងហើយគាត់មិនបានធ្វើអីដល់អ្នកភូមិទេគាត់ធ្វើទៅតាលើសัตว์លើអីចឹងហើយតមកទៀតថ្ងៃមួយនោះចៅគាត់ត្រឡប់មកវិញដូចជាខាងកន្លែងការងារគាត់គេឈប់សម្រាកក៏ត្រឡប់មកនៅជាមួយនឹងយាយនួននឹងវិញដោយថាគាត់ខ្ញុំកាត់ផ្លិចជម្រាបជូនប្រិមិត្តកន្លែងដែលគាត់មានស្វាមីចៅគាត់ហ្នឹងណាអញ្ចឹងគាត់ធ្វើការទៅក៏មានស្វាមីនៅ
ភ្នំពេញហ្នឹងប៉ុន្តែស្វាមីគាត់ហ្នឹងគឺនៅភូមិចិត្តគ្នាទេគាត់ថាគាត់មកឆ្លងគ្នានៅភ្នំពេញឃើញគ្នានៅភ្នំពេញអញ្ចឹងគាត់រៀបការអីចឹងទៅហើយនៅពេលដែលទៅនៅជុំគ្នាវិញហ្នឹងគឺស្វាមីរបស់ចៅគាត់ហ្នឹងមកដែរស្វាមីរបស់ចៅគាត់ហ្នឹងមកដែរគឺគាត់នៅពេលដែលគាត់មកសម្រាកនៅផ្ទះយាយនួនហ្នឹងថ្ងៃទី1គាត់ចាប់ផ្ដើមចម្លែកដោយសារយប់ឡើងគឺមានការសូត្រមិនដឹងថាជាបាលីឬក៏ជាស្អីទេគាត់ស្ដាប់អត់បានដែរគ្រាន់តែដឹងថាគេសូត្រនៅពេលដែលគាត់គេងជាមួយប្រពន្ធគាត់ហ្នឹងគឺគេដាក់វាំងននបាំងអញ្ចឹងណាវាំងននពណ៌ខ្មៅប៉ុន្តែយើងនៅអាចវាំងននហ្នឹងមិនជាក្រាស់ប្រមាណទេនៅអាចមើលធ្លុះទៅឃើញថាស្មោលអញ្ចឹងទៅនៅពេលដែលគាត់ឮសំឡេងហ្នឹងខ្លាំងទៅដំបងឮល្វើយយូរមកឮខ្លាំងទៅគាត់ក៏មើលតាមវាំងននហ្នឹងទៅឃើញភ្លើងហ្នឹងមិនមែនជាភ្លើងរបស់យាយនួនគាត់ដកកទេហើយប្តីរបស់ចៅគាត់ហ្នឹងក៏មិនដឹងថាលោកយាយហ្នឹងគឺជាអាបដែរគឺគាត់ឃើញភ្លើងរបស់ដូចថាគ្រូរបស់យាយនួនមិនដឹងដែលគេចងដែលគេធ្វើតម្រង់ដូចជាក្បាលមនុស្សឲ្យមានពោះវៀនហ្នឹងចងនៅលើធ្នឹមហ្នឹងដើម្បីគាត់ទុកគោរពបូជាហ្នឹងនៅពេលដែលគាត់សូត្រទៅគឺអាហ្នឹងភ្លឺហើយយាយនួនគាត់ថ្វាយនៅគ្រឿងចំអាបមានដូចជាកែបមានដូចជាអីហ្នឹងគឺទៅដល់គ្រូគាត់ហ្នឹងប៉ុន្តែមិនដឹងថាគ្រូហ្នឹងមកទម្រង់ជាអាបដែរឬក៏គាត់តែចេញភ្លើងទេព្រោះគាត់មិនហ៊ានបើកវាំងននមើលទេហើយក្លិនសាយភាយឆ្អាបទៅគាត់ខ្ទប់ច្រមុះហើយគាត់ព្យាយាមបិទដង្ហើមដេកវិញខ្លាចយាយដឹងខ្លាចលោកយាយនួននឹងគាត់ដឹងនៅពេលដែលឮសំឡេងដំបងឮលោកយាយនួនគាត់សូត្រតែម្នាក់ឯងទេប៉ុន្តែយូរទៅដូចមានគ្នាមកម្នាក់ឬក៏ពីរនាក់ទៀតឮទៅហឹងពេញហ្នឹងប៉ុន្តែចៅស្រីគាត់អត់ដឹងទេដូចជាមានមុនសណ្ដំអីមួយដែលធ្វើឲ្យចៅគាត់ហ្នឹងដេកលងលក់អត់ដឹងខ្យល់អីគាត់ដាស់មិនគាត់កេះមិនក៏អត់ភ្ញាក់ទេប៉ុន្តែប្តីគាត់ហ្នឹងជាអ្នកក្រៅហើយអាចនិយាយបានថាគាត់មានរបស់ល្អនៅក្នុងខ្លួនដូចជាមានមិនដឹងថាខ្សែកឬក៏ខ្សែឆ្កេះទេអញ្ចឹងទៅគាត់នៅអាចដឹងស្មារតីនៅអាចឃើញរឿងទាំងអស់ហ្នឹងនៅពេលដែលគាត់លបមើលទៅឃើញមានភ្លើងមានអីហើយការសូត្រហ្នឹងក៏ដូចតគ្នាមិនដឹងជាភាសាស្អីគាត់ស្ដាប់អត់យល់ហើយសបល់គាត់ហ្នឹងចាប់ផ្ដើមព្រឺអស់ហើយគាត់មិនហ៊ានមាត់មិនហ៊ានអីខ្លាចយាយដឹងខ្លាចលោកយាយនឹងដឹងទ្រាំទៅដល់ភ្លឺបានគាត់បបួលប្រពន្ធគាត់ហ្នឹងទៅផ្ទះគាត់វិញហើយអារឿងហ្នឹងគឺគាត់ជាអ្នកនិយាយប្រាប់ទៅដល់សំអូនដែរសំអូនហ្នឹងនៅពេលដែលចៅគាត់មានគ្រួសារមានអីហ្នឹងសំអូនក៏រៀងធំហើយរៀងធំទៅក៏គាត់ដឹងរឿងទាំងអស់ហ្នឹងហើយជជែកគ្នាគាត់ធ្លាប់ជជែកគ្នាពីអ្វីដែលគាត់ឃើញហ្នឹងទៅប្រាប់ប្តីរបស់ចៅគាត់ដែរហើយប្តីរបស់គាត់ចៅគាត់ហ្នឹងក៏គាត់ថាអូគាត់ធ្លាប់ឮដែរគាត់ធ្លាប់ឮការសូត្រការអីប្លែកដែរហើយនៅពេលដែលគាត់ដឹងរឿងថាអូយាយជាអាបជាអីក៏គាត់នៅតែស្រឡាញ់ប្រពន្ធគាត់ដែរគាត់មិនបានបោះបង់ប្រពន្ធគាត់ទៅណាទេហើយ
lư tha bộ pôn quạt nắng mình bàn snong mình bàn ấy đấy đời xa mình men chỉ côn bỏ dây nuôn thì quạt cháu bên tay cháu mình men chỉ đời tha cái hao tha đầm nọ bôi mày thế bên này thay lục dây nuôn nó còn men côn men cháu còn men cháu nó mình men chỉ cào cháu bằng cào đó chẳng tới mình ai snong bàn hay rồi còn mà chặt luôn mình trăng snong ấy không đắng này còn thà đằng thà mình bàn snong thì chẳng tới cót còn nôm một bồn cót tên ở sọc ngày đầu bên chẳng tới lục dây nón còn nơi tại thế nào và tổ pin nơi tại tới cót chọc đam thẹn luôn chư cót chọc đam ấy chẳng tới cứ cót mình bàn từ bè từ ấy thì cứ cót lên ta do sập bài cài sập bài ấy do bật lư mục lư có ba cót hay cót ở miền sợ thiệt bật pin mục pin ấy chẳng tới mà sao coi dương nó còn cần vô mà liệp luôn liệp cả áo liệp ấy còn căn này tràn tới tới đâu về để dương khơi qua tới cứ khai cho mong dương khai cho mong để sao ấy thò mà đá mà nữ dương đâu về để vô sợi bài sạt sợi bài cài sợi bài kinh cụ ấy vô một bật pin mục tới hay còn admin thông minh cao đây có sao là thông minh lừa hết đôi cho công nhưng mà bây mật ngọc này cứ đôi cho công nó bây để con giấy con ấy thế con nó không mót con nó đôi biêm mà sao co biêm ấy so chứ với con giấy máu thế cứ tài cùi lại mong hồi cứ cái đăng thà con cứ chỉ chị ấy đai bàn tay lẽ cái nạ thà nè phum nó cứ ảnh nật đây sao còn nơi ai hay nôm khné cái tháng smart to bờ sân chỉ quạt ngày nào mỗi quạt ba pía rồi mua sang kịch ấy để thà cái chơi vô lục ấy mình đăng ở mấy thế này tụi bây chỉ quạt smart to quạt slap mà tật mà khai ấy có không biết nè đăng đấy pro đây sao còn nơi tại nó không prey mình miền nè na hiện ở đó ta sạch nhiệt rồi có bong ôn quạt từ mớ bàn và cào bị nắng nè phù mấy kèm hiền châu đấy trong bà sân gì quạt để ta smarto bà quạt slap rồi có ấy có không biết nè đăng đây chẳng mình tờ chia cái hào thá tài hỏng mọi tài hỏng chẳng có dân mình đăng hay quạt chầm lại thiết dương mình đăng thả dân mạch bà quạt chư ấy quạt chia ba thật luôn ai quạt một có bật một ấy nó quạt bật là bài sát bài ấy nó chia ở lớp đây mật dương kịch thả quạt chia mà nơi dạng mạch để quạt ai chia ba luôn ai ban để quạt ai chờ sắc xa sài chiêu bị sập hiệu vẹt luôn do bật lược luôn quạt đăng thà do ai một bọc cho môi ai do một bật từ bát để chẳng tới hay quạt men mà nữ thò mà đá thế cứ quạt trẻ cung chạy đái nó bà sân chơi miền cru miền ấy chạy ấy kia mà đó cứ cái khai quạt này cái ta quạt mình men chỉ mà nữ thò mà đá thì chẳng miền nè na cái hiền cho mùi quạt là hốt đó là chai quạt nó về để mình đăng thà quạt đăng dạng mấy bạn đăng thay dây quạt chứa nè dây quạt chứa con mà vô từ nơi cho mùi mà giờ từ nơi cho mùi tới tè quạt nó cứ tục chào nó không prey nè vô từ nơi cho mùi bàn mình vô bộ mán quạt có chạy than từ hay nó về chạy than tới nó mình đăng thà quạt mình to tới trái rồi có
មិនទេព្រោះទៅនៅស្រុកឆ្ងាយហើយពេលអញ្ចឹងយើងក៏ដាច់ស្អីត្រឹមហ្នឹងទៅហើយប្រិមិត្តយល់យ៉ាងម៉េចដែរចំពោះសាច់រឿងនេះហើយក៏សូមខន្តីអភ័យទោសផងដែរបើសិនជាការនិទានទៅមិនសូវបានក្បោះក្បាយក៏ដូចជានិទានទៅមិនសូវជាមានតាក់ទាញភាពតាក់ទាញអីក៏សូមខន្តីអភ័យទោសព្រោះវាជារឿងពិតមិនមែនជារឿងដែលយើងយកមករៀបរៀងយកមកច្នៃប្រឌិតបន្ថែមបន្ថយអីទេគឺយើងនិយាយតាមព្រឹត្តិការណ៍ដែលធ្លាប់បានកើតឡើងហើយការចែកម្លែកមកធម្មតាគាត់ជួប100គាត់ចែកម្លែកមកយើងគាត់អាចនឹងភ្លេចខ្លះហើយយើងយកមកចែកម្លែកតទៀតអាចនឹងភ្លេចខ្លះទៀតអញ្ចឹងទៅធ្វើឲ្យសាច់រឿងហ្នឹងគឺវាបានតែត្រឹមនឹងឯងអញ្ចឹងសាច់រឿងរបស់ជីនួនគឺជាអាបនេះសន្មតថាចាប់ត្រឹមនេះហើយ admin នៅមានរឿងជាច្រើនទៀតសម្រាប់ចែកជូនទៅដល់ប្រិយមិត្តរបស់និទានស្រមោលហើយសាច់រឿងក្រោយៗហ្នឹងគឺសិតសឹងតែជារឿងព្រឺព្រួយទាំងអស់អញ្ចឹងកុំភ្លេចចុច Subscribe ក៏ដូចជាចុចសញ្ញាមេដៃមេដៃឡើងលើណាដើម្បីគាំទ្រទៅដល់ការរៀបចំដូចជាផលិតវីដេអូនេះឡើងសម្រាប់កំដរទៅដល់ប្រិយមិត្តទាំងអស់គ្នាផងដែរហើយខណៈនេះដែរពីនិទានស្រមោលក៏សូមអនុញ្ញាតគោរពជម្រាបលាតែត្រឹមនេះយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតផងដែរ